បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនអ្នកគ្នាសូមស្វាគមន៍មកកាន់ឆាណែលច័ន្ទរ៉ាលួឡានបាទថ្ងៃនេះដែរខ្ញុំបានមានឡានប្រភេទដឹកទំនិញបាទខ្នាតធំមួយគ្រឿងទីដែរគឺម៉ៃធីធូបាទឆ្នាំ 02 បាទនិយាយទៅធំទាំងអស់បាទអញ្ចឹងសម្រាប់ជូនដល់ពុកម៉ែបងប្អូនមានមីងអំប្រមស្រីលោកយាយលោកតានៅទីបណ្ដាខេត្តជិតឆ្ងាយទូទាំងប្រភេទ 25 ខេត្តក្រុងប្រទេសកម្ពុជាដែលគាត់កំពុងតែស្វែងរកប្រភេទឡានដឹកទំនិញបាទខ្នាតធំៗបាទឥឡូវនេះខ្ញុំសូមបាទណែនាំនិងថតឡៃរីវយូជូនបងប្អូនមើលជាមុនសិនដើម្បីឲ្យចំណេញពេលវេលាទាំងអស់គ្នាក្នុងការដែលបងប្អូនមករកឡានទិញឡានបងប្អូនណា បាទឆ្នាំ07បាទ3តោនកន្លះបាទ3តោនកន្លះបាទសិនធំប្រអប់ធំប៉ុងធំប៉ុង5តោនបាទដឹកបានដល់12តោនបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនត្រូវការខ្នាតធំធំយកទៅដឹកទំនិញធំធំហ្នឹងត្រូវហើយបងប្អូនណាបាទឡាននេះគឺម្ចាស់ដើមគាត់នៅទីក្រុងភ្នំពេញទេហើយម្ចាស់ដើមគាត់ដឹកខាងគ្រឿងសំណង់បាទលក់ខាងគ្រឿងសំណង់គ្រឿងអីណាបាទឥឡូវគាត់លក់ដូរសេរីយកថ្មីផ្សេងពីហ្នឹងហើយ បាទស្លាលេខភ្នំពេញ3ដេកាយ6ចិត្តប្រមួនបាទឯកសារគ្រប់បាទពុនផ្លូវអីហើយអស់ហើយបងប្អូនបាទនេះពុនផ្លូវឈៀកបាទឆ្នាំ 07បាទនេះឈៀក 2023បាទអញ្ចឹងទឹកឆ្នាំអីនៅសិនច្រើនបងប្អូនណាបាទទឹកឆ្នាំស្អាតចង់មកជុំបាទយើងជួសទៅតិចតួចទេបាទពណ៌នេះបាទអញ្ចឹងបងប្អូនដែលគាត់ត្រូវការឡានដឹកខ្នាតធំធំហ្នឹងអាចមើលអាហ្នឹងមកបាទ មកត្រូវហើយបងប្អូនណាបាទបាទកង់អីធំធំអស់ហើយឡើងកង់ឡើងត្រង់បាទសិនអីគឺស្អាតណាអត់ហុយអត់ហើយទេហើយកង់នេះគឺកង់ធំធំនេះបាទកង់ធំធំបងបាទអញ្ចឹងបងប្អូនដែលបានកំពុងស្វែងរកហ្នឹងអាចមើលបានមកពីរតោនកន្លះក៏មានដែរបងប្អូនណាបាទពណ៌សនោះ2តោនកន្លះ បាទក៏ណាឥឡូវខ្ញុំថតតាមួយមួយទេខ្ញុំថតតា3តោនកន្លះនេះច្បាស់សិនដើម្បីសម្រួលដល់ពុកម៉ែបងប្អូនយើងក្នុងការដែលគាត់មកមើលបាទគាត់មើលមួយមួយអញ្ចឹងទៅវាច្បាស់ណាលម្អិតហើយតម្លៃខ្ញុំដាក់ក្រោមចំណងជើងវីដេអូនឹងដែរបាទឲ្យងាយស្រួលបងប្អូនមើលហើយចរចាគ្នាបានណាបាទបងប្អូនដែលគាត់មានថវិកាល្មមៗគាត់អាចមើលបានដែរបាទអញ្ចឹងកង់ថ្មីថ្មីហើយពីសូមមកមកកង់ថ្មីថ្មីអស់ហើយបាទ បាទហើយទឹកឆ្នាំអីគឺនៅសំណុំស៊ីនច្រើនបាទហើយឡាននេះគេដាក់បាទគេឡើងកែប្រាំងខ្យល់ប្រាំងបើកហើយហើយបងប្អូនណាបាទអញ្ចឹងនេះនិយាយទៅគេឡើងហើយមកឈុតធំតែម្ដងបងប្អូនណាហើយបាទនេះប៉ុង5តោនបាទប៉ុង5តោននេះយើងដឹកបានដល់រហូតដល់10តោនជាងបងប្អូនណាបាទបឹកដល់12តោនអូខេបាទ បាទអញ្ចឹងមកបងប្អូនដែលឆ្ងាយឆ្ងាយអីកំពុងតែធ្វើការឡានដឹកហ្នឹងគឺគាត់អាចមើល3តោនកន្លះនេះបានបាទឆ្នាំ07ពណ៌ខៀវនេះបាទដើម្បីយកទៅប្រើប្រាស់ដឹកតាមតម្រូវការពុកម៉ែបងប្អូនអ្នកគ្នាណាបាទនេះគឺខ្ញុំថតឲ្យបងប្អូនមើលខ្លះៗទៅបាទសាច់ដែកសាក់ស៊ីប៊ីនឡានម៉ាស៊ីនត្រជាក់អីនៅមានទាំងអស់បងប្អូនណាបាទនេះក្នុងឡានម៉ាស៊ីនត្រជាក់អបលេចអី បាទថតឲ្យមើលឲ្យហើយទៅបាទស្អាតណាស់នេះបាទអញ្ចឹងរស់រាន់ប្រហែលបងប្អូនអ្នកគ្នាដែលគាត់ចង់បានប្រភេទឡានដឹកហ្នឹងបងប្អូនអាចមកមើលផ្ទាល់បន្ថែមទៀតទៅបាទការឡាយយើងបាន 80%សាច់ដែកសាក់ស៊ីឯងបងប្អូនមើលឡានអញ្ចឹងនៅសំណុំពីឃ្លាំងមកយើងអត់សូវបាញ់ជួសអីណាស់ណាទេបងប្អូនណាបាទសំណុំស៊ីនច្រើនបាទទៅបាទក្បិនវានៅស៊ីនបាទប្រភេទឡានដឹកទំនិញវាតែងតែមានទឹកឆ្នាំជួសបាញ់តិចតួចវាជាបំផុតទេបងប្អូនណាបាទសំខាន់យើងមើលទៅលើម៉ាស៊ីនបាទគ្រឿងក្រោមប្រអប់លេខបាទសាក់ស៊ីបាទ ដើម្បីយកទៅប្រើប្រាស់ដឹកបាទអញ្ចឹងបើគេឡើងកង់ឡើងហើយអស់ហើយយើងចំណេញបាទយើងចំណេញបាទច្រើនបាទក្នុងការដែលបងប្អូនទិញយកទៅប្រើប្រាស់ហ្នឹងបាទបាទនិយាយទៅគឺធំល្អបាទធំល្អមែនតើបាទអូខេបងប្អូនអ្នកគ្នាឥឡូវខ្ញុំនឹងព្យាយាមថតឲ្យបងប្អូនមើល
ban bật thêm tiền đấy cho bạn đó bà xả xì xả in bà sạch đáy xả xì hay ai cả xa ấy cục cục ơi mà ai cả xa cục cục ơi à vô tới pra vô tới đặt tay đo mà con school ấy có nơi xa nơi ấy đá không con đó bà con school nào nghe bom bom đạn nghe lại ngầm thọt mà chôm hái mình sang dân mưa hoặc là hái ngầm lấy bài binh bạn binh lan là bay bằng hai chun bom ôn binh xa đó bà này cứ một hết một sân thống bà sân thống và ấp thống bông thống mà lan hay ở hay thì sạch đây cặp binh ấy anh mình bánh ấy tế mà nó xin xin original bong vì màu tầng ớ mà có rất là sạch đây cặp bàn cặp binh ấy thì xạ xì có anh mình bánh ấy đấy bàn xạ xì xin xin máu cứ nó tầng ớ mà có rất là tầng ớ rất là lọc sân ấy cứ bà thay bà chay đàm đo mà có rất bà chân lan chả đàm gọt ô vì kháng một bọc gọt toan bà chân lan nơi xa đây bà chân bong bong để mưa hai miên chân nào bấm mà ruột rón mất bà toàn lan nơi miến cầm lấy chăm ở đó dương vậy cho cha nghe thêm hỏi thịt bà thì tăng lan nơi trong bánh nắng lên thịt sắp nâng lấy những đạ cao thì nó chơi video này hay nhá. Ok con cha mà bọn nó cái chân một miếng là bảo như mùi nâng bay tao cả lá năm sôn pi mà cương này từ tầm đó lấy bóng môn khó nè nó mà mơ to và thêm tiết tới mà hay tầm lấy những đạ cao nâng hai xóa dây nghe sưu bóng bóng đăng bị thả được ca hái lai ông máu cứ dương chăm bánh chất cho cha nghe to mọt chạy đánh tầm đó ná con cha chụp nghe mùi xong nơi video thamay khả năng khả năng tiết bảo bye.